ព្រះទុំសពលញាណចិត្តចូលនៅពីត្រង់មានមេត្តាករុណាសាយសពគន្ធពអសុរាគ្រុឌនាងអើយទេពនាសត្វមនុស្សប្រុសស្រីត្រង់ប្រោះប្រទានអើយព្រះបាទប្រាំថាទុកឲ្យវណ្ណទីព្រះបាទមួយអង្គចោមចុងគីរីសោវណ្ណៃមាលីជាទីកំណត់ព្រះបាទសោភីមួយថត់នៅនីសុវណ្ណបរពតមួយថត់នៅនីលង្កាប្រាកតលើភ្នំអើយសន្មតសុមនង្គកូតគាត់ព្រះបាទសួស្តីអើយមួយនៅបូរីយោនកាំងស្រាច់ស្រាប់អ្នកណូក៏ស្រុកតាំងទុកសំរាប់រកគ្រឿងអើយប្រដាប់ធ្វើពុតបូជាព្រះបាទសោភីមួយថត់នៅទីទាំងនាំមាំងទីព្រះអង្គជន់ទុកលើភពពោសទ្ធាទុកអើយមច្ឆាគ្រួយក្រាបអភិវន្ទព
ព្រះត្រៃលោកនាថណាយទុកស្នាមព្រះបាទប្រាំឋានសោភ័ណ្ឌតំណាងព្រះអង្គឲ្យគ្រប់ 5,000 វស្សាយគ្រប់គ្រាន់ទើបស្ដេចនពីអើយអង្គយើងខ្ញុំអើយអភពពេកពុំតន់ព្រះត្រង់ញៀនតន់តែសាសនាបាទា5ឋាននុំសតណៃពំបានទៅទៀតអើយយល់សូមគ្រួញក្រាបថ្វាយបង្គំពីឆ្ងាយតម្រង់ឈ្មោះដល់ព្រះបាទប្រាំឋានកល្យាណីមលសូមមានណៃនឹងគល់តេជៈជោគជ័យសូមជំនះលោភតសោមហឧបទ្រពចង្រៃគ្រោះថ្នាក់ទុក្ខសោកទាំងរោគពីភ័យសូមសុខងាយសព្វថ្ងៃរៀងរៀបទៅហោសូមអនុមោទនា